ថ្ងៃមុនដូចជាសុខភាពគាត់ថាសម្បូរគាត់របបតាប់ការពីថ្មីហ្នឹងគួរតែកាត់បន្ទុកខាត់អីចឹងគឺអាកន្លែងនេះគួរជួយទៅយល់ជាងមកសម្រាប់ខ្ញុំបាទដែលបានទាំងកីឡាករមានទាំងមន្ត្រីបច្ចេកទេសនេះជាវត្តសាស្ត្រហើយសប្បាយចិត្តបំផុតមិនស្មានមិនដល់ថាមានឱកាសនឹងចាក់ចេញទៅក្រៅប្រទេសដើម្បីបង្ហាញពីសមត្ថភាពនឹងបានបង្ហាញនៅកាលថាច្បាប់លក្ខណៈបកជំនាញការពួររបស់ប្រដាល់គុំថ្មីយើងសួរលោកគ្រូបាទជម្រាបសួរបាទថ្ងៃនេះអត់ទំតឃើញលោកគ្រូទៅក្រៅប្រទេសលើកទី1ឬយ៉ាងណាអឺបាទនេះជាការលើកទី1ដែលខ្ញុំបានចាក់ចេញទៅក្រៅប្រទេសដើម្បីបំពេញការងារបាទអារម្មណ៍យ៉ាងណាដែរគ្រូព្រោះអាចថាម្ដងនេះគឺយកទាំងឈុតទៅតែម្ដងមានអារម្មណ៍ថារំភើបសប្បាយចិត្តបំផុតមិនស្មានមិនដល់ថាមានឱកាសនឹងចាក់ចេញទៅក្រៅប្រទេសដើម្បីបង្ហាញពីសមត្ថភាពនឹងបានបង្ហាញនៅកាលថាច្បាប់លក្ខណៈបកជំនាញការពួររបស់ប្រដាល់គុំថ្មីយើងហ្នឹងហើយអឺការទៅលើនេះគឺមានអ្នកគេខ្លះកីឡាករយើងអឺក្នុងនោះបើតាមខ្ញុំដឹងមានកីឡាករ6រូបទី1 idol ធំបំផុតគឺកីឡាករធឿនតារាទី2កីឡាករមន្តវិឃាទី3អេអាមរិតទូថងបាទទី4គឺកីឡាករសំវិឆៃទី5កីឡាករពាក់ដីគុណខ្មែរទីបើតាមខ្ញុំដឹងថាកីឡាករពាក់ដីគុណខ្មែរនិងកីឡាករសំវិឆៃគឺទៅចូលរួមប្រកួតម៉ារ៉ាតុនដើម្បីដណ្ដើមខ្សែក្រវ៉ាត់បាទអាចប៉ះគ្នាបាទអាចនឹងដែរបើសិនជាការប្រកួតនឹងវាអាចប៉ះគ្នាអានឹងជាងល្អមើលមែនទែនហើយទី9នោះគឺកីឡាករឡុងអាឆាតកម្មវិធីគេទៅច្រើនដែរប៉ុន្តែដូចជាឃៀងលើគ្រូមួយនេះអាចមិនដែរកាលនោះគ្រូអត់ដែរបានមានអ្នកជ្រុំជ្រែងគុណខ្មាញ់យកទៅប្រគល់នៅក្រៅប្រទេសដូចនឹងហ្នឹងឬមិនដែរបើតាមដែលខ្ញុំកន្លងមកដែលខ្ញុំដឹងគឺថានេះជាលើកទី1ហើយក៏ជាវត្តសាស្ត្រមួយដែរដែលប្រទេសកម្ពុជាយើងដែលមានការសហការយ៉ាងធំជាមួយនឹងម្ចាស់ sponsor Kensbert ហើយនឹង Panithon ជាមួយនឹងស្ថាប័នដែរគុណខ្មាញ់ដែរអដាមកៅឆាយជាអ្នកដឹកនាំដែលបានរៀបព្រឹត្តិការណ៍ប្រកួតប្រដាល់មួយដែលជាម្ចាស់ខ្លួនឯងម្ចាស់កម្មសិទ្ធិខ្លួនឯងនៅឯក្រៅប្រទេសមានទាំងកីឡាករមានទាំងមន្ត្រីបច្ចេកទេសនេះជាវត្តសាស្ត្រហើយបាទហើយដើម្បីឲ្យម្ដាយប្រទេសស្គាល់ពិតថាខ្មែរយើងប្រដាល់គុណខ្មែរយើងពិតជាមានការរីកចម្រើននិងមានភាពលូតលាស់យ៉ាងខ្លាំងក្លាគាត់គាត់ថាមន្ត្រីបច្ចេកទេសដែលទៅកូរ៉េហ្នឹងពួកគាត់ឥឡូវនេះយ៉ាងណាដែរគឺហើយគាត់ថាសមត្ថភាពនៃការឲ្យបន្ទុកឬក៏អីគាត់ហ្នឹងបើតាមខ្ញុំគាត់នេះគឺជាគេហៅថាសមិទ្ធផលនឹងជាចំណុចមួយដែលល្អបំផុតដែលថ្នាក់ដឹកនាំបានចុចយកមន្ត្រីដែលមានកម្រិតពួកកម្រិត A នៅប្រចាំប្រទេសកម្ពុជាចំនួន6រូបទី1មានរូបខ្ញុំបាត់ជួសំណាងទី2មានលោកខឹមសុជាតិទី3មានលោកម៉ាក់សមឿនទី4មានលោកឌឿនវិបុលទី5មានលោកជារិទ្ធនិងទី6កម្ពុជាអ្នកលេងជើងធ្ងន់សេតមិនថេដែរបាទនេះមានថាជាជំរើសក្នុងចំណោមអ្នកល្អគឺយកទៅទឹកដីកូរ៉េតែម្ដងបាទសម្រាប់លោកគ្រូមានការសន្យាបែបណាការដាក់បន្ទុកមានការលំអៀងឬក៏អត់មើលទៅពួកនិយាយទៅខាងគុំខ្មែរយើងបារម្ភមែនតើសម្រាប់ការដាក់បន្ទុកបាននោះបាទសម្រាប់គ្រូខ្ញុំបាទក៏ដូចជាបងប្អូនមន្ត្រីបច្ចេកទេសទាំងអស់គឺបានមានការបញ្ញាតាំងចិត្តថានឹងបំពេញភារកិច្ចទូនាទីនេះឲ្យល្អប្រសើរមិនឲ្យមានការខកចិត្តពី friend ក៏មិនឲ្យមានការខកចិត្តពីម្ចាស់ផ្ទះនៅកូរ៉េក៏ដូចជាកីឡាករផ្សេងទៀតដែលបានចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍រដ្ឋលក្ខណ៍ខ្មែរនៅឯប្រទេសកូរ៉េក្រុមសានអានសានដែរបាទគ្រូមានតែដឹងថាខាង Gamesberg ក៏ដូចជាខាង Town មានប្រហែលថាបន្ទាប់ពីនេះនឹងមានកម្មវិធីនៅណាទេបើតាមខ្ញុំឮព័ត៌មានខ្លះៗដែរដោយមានការបង្ហើបពីថ្នាក់ដឹកនាំខាងស្ថានីយ៍ថនក៏ដូចជាខាងសាព័ន្ធថានឹងមានបំណងទៅរៀបនៅព្រឹត្តិការណ៍ប្រកួតដ៏អស្ចារ្យនេះមានលើកទី2ហើយជានៅប្រទេស
អឺខ្ញុំមិនច្បាស់ដែរបើតាមថានៅនៅនៅឯប្រទេសជិតយើងដែរបាទបាទលើថាអាចនឹងមានអាមេរិកទេមានមានមានប៉ុន្តែឥឡូវកំពុងតែមានការចរចានិងការសិក្សាស្វែងយល់អំពីវិស័យវិញមកដើម្បីរៀបចំព្រឹត្តិការណ៍នេះនៅឯប្រទេសអាមេរិកដែរកូរ៉េអាចថាជាប្រទេសទី1ដែលគុនខ្មែរយើងទៅប្រកួតសម្រាប់លោកគ្រូអារំតែណានៅពេលដែលបានចេញទី1ហើយចេញទៅប្រទេសដែលយើងត្រូវតែទៅតែម្ដងគឺកូរ៉េបាទមានអារម្មណ៍សប្បាយចិត្តថារកអ្វីប្រៀបទៅប្រមាណនិយាយរួចថាដេកលក់មានអារម្មណ៍ថារំជើរំជួលក្នុងបេះដូងក្នុងចិត្តដែលមិនដែលបានចេញទៅក្រៅប្រទេសដើម្បីបង្ហាញនៅខ្លួននៅលើវេទិកាប្រកួតនៅឯក្រៅប្រទេសពេលនេះបានចេញទៅគឺជាពិតជាមោទនភាពពិតជាសប្បាយចិត្តហើយក៏ថ្លែងអំណរគុណយ៉ាងទន់ទេចំពោះស្នាក់ដឹកនាំដែលបានទំនុកទុកចិត្តមកលើរូបខ្ញុំបាទនិងក្រុមការងារមន្ត្រីរបស់យើងចំនួន6រូបទៀតដើម្បីឲ្យបំពេញភារកិច្ចតំណាងឲ្យប្រទេសកម្ពុជាហើយខ្ញុំចាប់អារម្មណ៍មើលទៅគាត់គេអ្នកផ្សេងគេពាក់អាយហ្គេសបីធម្មតាតែគេអត់មានអានេះកម្រងផ្កានេះបាទអញ្ចឹងគ្រូកម្រងផ្កានេះពីណាគេអ្នកលើកទៅចិត្តស្គូមអឺថ្ងៃនេះមានកម្រងផ្កានេះដល់ល្អនេះគឺដោយបានបងស្រីជំទាវគាត់នេះបាទបងស្រីជំទាវអូបងស្រីយកគេវាសួរបងសួរបាទតែគាត់បានទិញកម្រងផ្កាជូនខ្ញុំបាទដើម្បីជាការលើកទឹកចិត្តឲ្យខ្ញុំមានកាហាទឹកចិត្តមួយសប្បាយចិត្តហើយនឹងមានភាពកក់ក្ដៅនៅពេលដែលខ្ញុំបានចេញដំណើរទៅដល់ប្រទេសកូរ៉េអូគាត់មើលទៀតខ្ញុំឃើញបានគុំខ្មែរយើងក៏ដូចជាកលាករខ្លះគាត់អត់នៅយល់អត់តន់យល់ពីច្បាប់នៃការដាក់បន្ទុកឬក៏ការកាត់បន្ទុកអីចឹងណាជាក់ស្ដែងដូចជាកលាករដែលវាយក្នុងកម្មវិធី Gasberg ថ្ងៃមុនដូចជាសុខភីគាត់ថាសម្បូរគាត់របបតាប់ការពីថ្មីហ្នឹងគួរតែកាត់បន្ទុកខាត់អីចឹងគឺអាកន្លែងនេះគួរជួយបញ្យល់ជាងមកសម្រាប់ខ្ញុំបាទដែលបានសិក្សាកន្លងវគ្គក្រោយនេះដែលមានការកែប្រែច្បាប់របស់សហព័ន្ធរដ្ឋកម្ពុជាខ្មែរដែលបានរៀបចំយ៉ាងសម្រិតសម្រាំងនឹងចិត្តចង់ល្អបំផុតនោះបើតាមអ្វីដែលខ្ញុំបាននៅបទវិជានៃការប្រកួតគឺមិនមានការកាត់បន្ទុកទេជាការប្រកួតដោយមានការដោយចៃដន្យដោយបានជំនន់ពីដៃគូវាយមកធ្វើឲ្យជ្រុះកស៊ូការពីនោះយើងមិនមានការកាត់បន្ទុកទេគាត់ក៏យើងមានការណែនាំគាត់ថាសូមឲ្យធ្វើការខំកស៊ូការពីនឹងឲ្យជាប់ដើម្បីជៀសវាងមានបញ្ហាដល់បញ្ហាមិញរបស់កីឡាករតែបើសិនជាការមានការចេតនាគាត់ខ្ជាក់កីឡាករខ្ជាក់ម្ដងជា2ដងហើយយើងមានការណែនាំមិនមានការកែប្រែយើងនឹងធ្វើការព្រមានកាត់បន្ទុកជាផ្លូវការចំពោះកីឡាករដែលមិនគ្រប់នៅបទបញ្ជានៃការប្រកួតនេះហើយមួយទៀតកន្លែងសុខភីដែលកាច់ហើយគាត់ថែមមកជង្គង់ទៅអានឹងព្រោះអាកន្លែងហ្នឹងក៏អត់ទាន់ព្រមានកាត់បន្ទុកដែរត្រូវបាទអត់ទាន់ទេដោយសារវាជាការបច្ចេកទេសមួយដែលមានជាលក្ខណៈស្របជាមួយស្របពេលជាមួយបើសិនជាមានចេតនាដល់ដៃគូឲ្យមានបញ្ហាគឺនឹងអញ្ញាកដាលគាត់ពិនិត្យឃើញថាវាមានភាពចេះស្ដែងនឹងចេតនាពិតប្រកបយើងនឹងຈັດការទៅតាមបទវិធានការរបស់យើងមួយទៀតគ្រូគាត់ថាល្អបើសិនជាកីឡាករយើងស្វែងយល់ពីច្បាប់នៃការប្រកួតឲ្យច្បាស់លាស់ហើយការដាក់បន្ទុកឲ្យត្រឹមត្រូវអានេះគ្រូគាត់ថាបែបមិនបាទខ្ញុំគាត់ថាចេះឥឡូវនេះដោយខ្ញុំបានអនុសាសន៍របស់ពូពីអាយដាមកោឆាយដែលជាប្រធានសហព័ន្ធលោកបានព្យាយាមនឹងធ្វើការសបផ្សាយច្បាប់បទវិជ្ជាពូនេះទៅដល់បណ្ដាក្លឹបឲ្យក្លឹបនឹងយកបទវិជ្ជានេះណែនាំមកកីឡាកររបស់ខ្លួនឲ្យស្គាល់អំពីអ្វីដែលជាច្បាប់លើកប្រកួតនៅលើសេវៀនបាទអញ្ចឹងឥឡូវនេះអាយដាមគាត់កំពុងព្យាយាមធ្វើសំដោយសារយើងមិនអាចបង្ខំបានទេដោយសារយើងទៅប្រកែប្រែបទវិជ្ជាខ្លាចបណ្ដាក្លឹបកីឡាករគាត់មិនទទួលយកបានច្បាស់លាស់មិនឆាប់ឆាប់អញ្ចឹងគាត់កំពុងតែព្យាយាមដើម្បីឲ្យបណ្ដាក្លឹបដូចជាសមាគមក្រសួងដែលមានពាក់ព័ន្ធនិងមហាជនទាំងអស់គាត់នឹងស្វែងយល់អំពីច្បាប់បទវិជានៃការប្រកួតរបស់សហព័ន្ធដែលបានចែងចងក្រងជាផ្លូវការប
បាទគាត់ជាល្អមែនតើនិយាយទៅអាយដមក៏ឆាគាត់ចាប់ផ្ដើមមកព្រមគឺគាត់មានសកម្មភាពតាក់ទងនឹងគុណខ្មែរច្រើនហើយដល់គ្រូមានអីនិយាយទៅចុងក្រោយទៅកាន់ fan គុណខ្មែរសម្រាប់ការប្រកួតនៅឯទឹកដីប្រទេសកូរ៉េហើយក៏ដូចជា fan គុណខ្មែរអាផ្សេងទៅទៀតបាទជាចុងក្រោយមុននឹងធ្វើការជំរាបលាខ្ញុំបាទជួនសំណាងដែលជាអាជ្ញាកដាលរូបដែលប្រចាំទីកម្ពុជានឹងចាក់ចេញទៅប្រទេសកូរ៉េនេះមុននឹងខ្ញុំជំរាបលាពីបងប្អូនពុកម៉ែទាំងអស់ដែលនៅប្រទេសកម្ពុជាក៏ដូចជានៅឯប្រទេសកូរ៉េខ្ញុំសនុំពោក៏សូមអរគុណអរគុណចំពោះអ្វីគឺចំពោះសូមឲ្យមានការគ្រប់គ្រងលើកទីចិត្តដល់ពួកខ្ញុំបានដែលជាមន្ត្រីបច្ចេកទេសទីមានទាំង6រូបទៀតហើយនិងកីឡាករ6រូបទៀតដែរដែលនឹងធ្វើដំណើរទៅដល់ប្រទេសកូរ៉េនេះសូមប្រកបដោយសុខចិត្តនិងការគ្រប់គ្រងដោយចេញពីចិត្តយ៉ាងសន្តិសុខទាំងអស់គ្នាអរគុណច្រើនគ្រូសុខសប្បាយតាមបាទអរគុណច្រើន